រុស្ស៊ីប្រមូលផ្ដុំយន្តហោះចម្បាំងនិងអត្តមភេកិច្ចយ៉ាងតិច750គ្រឿងដោយដកឲ្យឆ្ងាយពីប្រមណែនរុស្ស៊ីគឺស្ថិតនៅចម្ងាយ200គីឡូម៉ែត្រពីប្រមណែននៅក្នុងទឹកដីរុស្ស៊ីកណាត់បារំពីការវាយប្រហារដោយរ៉ុក្កែត HIMARS របស់អ៊ុយក្រែនសាព័រមានរបស់អ៊ុយក្រែន The Kyiv Post បានចុះផ្សាយកាលពីថ្ងៃទី16កុម្ភៈបានដឹងថានៅពេលនេះរុស្ស៊ីបានប្រមូលយន្តហោះចម្បាំង នឹងអត់ធំភិកិច្ចៈរបស់ខ្លួនយ៉ាងតិច750គ្រឿងដោតឲ្យ تث ងាយពីព្រំដែនរបស់ខ្លួននៅភ ieck ខាងលិចនៃទឹកដីរុស្ស៊ីគឺដើម្បីគិចឲ្យឆ្ងាយពីការវាយប្រហារណាមួយដោយគ្រាប់រ៉ុកកែតរបស់អ៊ុយក្រែនគឺរ៉ុកកែត HIMARS ដែលជាជំនួយរបស់សហរដ្ឋអាមេរិកមន្ត្រីចារកម្មរបស់ក្រសួងការបរទេសអ៊ុយក្រែនបានបានដឹងថារុស្ស៊ីប្រមោទយន្តហោះនឹងអត់ធំភិកិច្ចៈយ៉ាងសម្បើម ຈະចេញឲ្យឆ្ងាយពីប្រមដែររបស់ខ្លួនចូលទៅខាងក្នុងនៃទីផ្ទៃរបស់ខ្លួនគឺនៅថ្ងៃនេះដែលមើលទៅដំណងរុស្ស៊ីມັນបើកការវាយប្រហារទំទ្រីកធំដោយយុនហតចំបាំងឬអធមវិក្យាវាយប្រហារទៅលើរដ្ឋធានីគីវដូទីដោយសម្្រាច់បើកការវាយប្រហារតែទៅលើភិកខង្កើតនិងភិកខណ្ឌត្រងប្រទេសបណោះអង់ដ្រីយ៉ូសូវតំណាងនៃกระทรวงកាពីជាតិនៃប្រទេសអ៊ុយក្រែនផ្នែកចារកម្ម បានឲ្យសារព័ត៌មានទៅគេបកនឹងថាពេលនេះអ៊ុយក្រែនទទួលបានព័ត៌មានថាយ៉ាងតិចយន្តហោះចម្បាំងរបស់រុស្ស៊ី450គ្រឿងមិនមែនជាប្រភេទយន្តហោះទម្លាក់គ្រាប់បែកនោះទេនឹងអត់ថាំភីកាចាក់ផងដែរចំនួន300គ្រឿងជាអត់ថាំភីកាដែលភ ieck ជ្រឿនវិយប្រហារបានទៅប្រមូលផ្ដុំគ្នានៅឯប្រលៀនយន្តហោះ UT.tom នៅឯក្នុងទឹកដីរបស់រុស្ស៊ីនោះ គឺចម្ងាយជាង200គីឡូម៉ែត្រមន្ត្រីចារកម្មអ៊ុយក្រែននោះនេះបាននឹងថាការដកឬប្រម៉ោអធម្មពិកជានឹងយន្តហោះចម្បាំងរបស់រុស្ស៊ីឲ្យឆ្ងាយពីព្រំដែនរបស់ខ្លួនយ៉ាងឆ្ងាយនេះដំណំរុស្ស៊ីគិតថាការវាវរាណាមួយពីសំណាក់កងតពអ៊ុយក្រែនដែលអាចនឹងបាញ់ទៅលើទឹកដីរុស្ស៊ីហើយអាចធ្លាក់ចំប្រលានយន្តហោះយោធានោះគឺការប្រួយបរំអំពីការវាយរាដោយប្រព័ន្ធរ៉ុកកែត HIMARS របស់អ៊ុយក្រែន ដែលជាចំនួនរបស់សហរដ្ឋអាមេរិកហើយរុស្ស៊ីទំនងនឹងថារ៉ុកេត HIMARS ចំនួនក្រយដែលសហរដ្ឋអាមេរិកនឹងប្រគល់ឲ្យអ៊ុយក្រែនហើយមកដល់ដៃអ៊ុយក្រែនឆាប់ឆាប់នេះគឺរ៉ុកេតនោះវាអាចរបស់បានចម្ងាយឆ្ងាយដល់ទៅ260គីឡូម៉ែត្រឯណោះបើដូចនេះហើយដែលរុស្ស៊ីត្រូវប្រមូលផ្ដុំយន្តហោះចម្បាំងអាថមភិក្សៈដាក់ឆ្ងាយពីព្រំដែនរបស់ខ្លួន ដូចនេះប៉ុន្តែប្រភពចារកម្មនេះគឺមន្ត្រីចារកម្មនេះឲ្យដឹងថាមួយវិញទៀតរុស្ស៊ីទំនងនឹងប្រើប្រាស់អធម្មភិកិច្ចនឹងយន្តហោះចម្បាំងទាំងនោះភ ieck ជ្រើនធ្វើការវាយរប្រហារទៅលើភ ieck ខံកាយប្រទេសអ៊ុយក្រែនជីជាងទៅលើរ៉តធីនីគីវអ្វីដែលសំខាន់នោះរុស្ស៊ីគិតថាការវាយរប្រហារទៅលើរ៉តធីនីគីវងាយគ្រោះថ្នាក់បំផុតនឹងការបាញ់ទម្លាក់ដោយប្រព័ន្ធមីស៊ីលរបស់អ៊ុយក្រែនអ៊ុយក្រែនបច្ចុប្បន្ននេះមានប្រព័ន្ធមីស៊ីល ដើម្បីបាញ់តម្លាក់យន្តហោះនោះគឺមាន2ប្រភេទនៅក្នុងដៃមួយជាប្រព័ន្ធ MISIL របស់អាឡឺម៉ង់ឈ្មោះថា IRT វាជាប្រភេទអាវុធបាញ់តម្លាក់យន្តហោះមួយទៀតរបស់សហរដ្ឋអាមេរិកឈ្មោះថាナムサムដែលមាននៅក្នុងដៃអ៊ុយក្រែនចំនួន4គ្រាប់វាអាចបាញ់តម្លាក់យន្តហោះផងវាអាចបាញ់តម្លាក់គ្រាប់ MISIL ផងដែរចំណែកប្រព័ន្ធ MISIL Patriot ដែរអាឡឺម៉ង់ហូឡង់ប៉ូឡូញសហរដ្ឋអាមេរិកត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែននោះ តាមដំណឹងមកថាបានកំពុងតែដឹកចូលទៅទឹកដីអ៊ុយក្រែនហើយដែលវាឆ្លងកាត់ប្រទេសប៉ូឡូញប្រព័ន្ធមីស៊ីលប៉ាទីយូតនេះមានមុខងារបាញ់យ៉ាងស្កម្មបំផុតមានអានុភាពបំផុតក្នុងការបាញ់តម្លាក់យន្តហោះចម្បាំងបាញ់តម្លាក់អធំភិកិច្ចនិងបាញ់ស្កាត់ក្របមីស៊ីលទៀតផងបន្ថែមលើនេះអ៊ុយក្រែនត្រូវទទួលប្រព័ន្ធរ៉ុក្កែត HIMARS របស់សហរដ្ឋអាមេរិកចំនួន18គ្រឹងថែមទៀតបន្តែចំនួន18គ្រឹងនេះ បើតាមរដ្ឋាការរបស់លោកចូបៃដិនអះអាងថាយីជីប្រភេទហ៊ីម៉ាស់ចងាយឆ្ងាយដែលវាអាចបាញ់បានដល់ទៅ260គីឡូម៉ែត្រហើយប្រព័ន្ធរកែតហ៊ីម៉ាស់នេះក៏កំពុងដឹកចូលទៅទឹកដីអ៊ុយក្រែនផងដែរក្នុងចំណួយចំក្រោយរបស់ សារ៉ាត់អាមេរិកនេះបច្ចុប្បន្ននេះអ៊ុយក្រែនមានប្រព័ន្ធហ៊ីម៉ាសរបស់សារ៉ាត់អាមេរិកកំពុងតែប្រើប្រាស់ក្នុងសង្គ្រាមនៅលើទឹកដីរបស់ខ្លួននេះមានចំនួន20គ្រាប់ដែលវាអាចបាញ់បានត្រឹម80គីឡូម៉ែត្រប៉ុណ្ណោះផ្ទុយទៅនឹងរុស្ស៊ីដែលប្រម៉ូអូតូបិកានឹងយន្តហោះចម្បាំងរបស់ខ្លួនឲ្យឆ្ងាយពីព្រំដែនរបស់ខ្លួនដល់ទៅជាង200គីឡូម៉ែត្រនោះគឺរុស្ស៊ីបារម្ភមួយទៀតនោះអាចបារម្ភថាអ៊ុយក្រែននឹងមានប្រព័ន្ធមីស៊ីលរយៈចម្ងាយឆ្ងាយ ដែលទទួលបានពីប្រទេសផ្សេងផ្សេងដូចជាអង់គ្លេសហូឡង់អ៊ីតាលីជាដើមដែលនឹងប្រកុលឲ្យអ៊ុយក្រែនឆាប់ឆាប់នេះមន្ត្រីចារកម្មរបស់អ៊ុយក្រែនលោកយ៉ូសបបានបញ្ជាក់ទៀតថាការវិដំឡៃរបស់ចារកម្មនៃกระทรวงការទូតរបស់លោកมันច្បាស់ថារុស្ស៊ីមានផែនការបាញ់ស្រោចដោយប្រើប្រាស់យន្តហោះចម្បាំងវិយរយោធាទៅលើរដ្ឋធានីគៀវ នោះទីប៉ុន្តែយ៉ាងហោចណាស់រុស្ស៊ីមានផែនការបាញ់ស្រោចចូលទៅភ ieck ខံកែប្រទេសព្រោះរុស្ស៊ីដាក់ផែនការយកទឹកដីភ ieck ខံកែប្រទេសគឺនៅតំបន់ដុនបាសនោះឲ្យបាននៅតំបាច់ខេមមីណាឬក៏យ៉ាងយូខេមេសាត្រូវយកឲ្យបានទឹកដីទាំងមូលតែមានផ្ទៃក្រឡា26000គីឡូម៉ែត្រក្រឡាប៉ុន្តែប្រភពចារកម្មរបស់អ៊ុយក្រែនបាននឹងថាការនៃរុស្ស៊ីលើកតបចំក្រុយនៅប្រមាណថ្ងៃមកនេះ ចូលទៅភៀសលង្ការប្រទេសគឺមានប្រមាណជា20ម៉ឺនអ្នកឯណោះតបរបស់រុស្ស៊ីដែលសម្្រុកវាយយ៉ាងខ្លាំងគឺចូលទៅតំបន់បេកមូតបតាមដំណឹងមកថាតបរុស្ស៊ីកំពុងតែឡើងពອດបេកមូតទៅហើយក្រុមបញ្ជារបស់ក្រុមអដាមសិន័យនៃក្រសួងការបរទេសរុស្ស៊ីប៉ុន្តែយ៉ាងហោចណាស់មេបញ្ជាការមនែកដែលលោកពូទីនដកសេចក្តីទុកចិត្តនោះគឺលោកយ៉ែនហ្គេនីប្រីហ្គូសិនអាងថាតបរបស់លោកក៏កំពុងតែចូលរួមជាមួយនឹង top ក្រសួងការបរទេសហើយកំពុងតែឡើងព័ត៌មាន Backmut យកឲ្យបានឆាប់គីនៅប្រមាណថ្ងៃខាងមុខតិចនេះប៉ុន្តែយ៉ាងនេះក្ដីប្រភពចារកម្មរបស់អង់គ្លេសឲ្យនឹងថា Backmut នៅពេលនេះត្រូវបានរុស្ស៊ីបាញ់ចិនជ្រុំដោយប្រព័ន្ធកំភ្លើងធំស្រោចដោយទឹកភ្លៀងប៉ុន្តែมันតន់ធ្លាក់នៅក្នុងដៃរបស់រុស្ស៊ីនៅឡៅនោះទីរុស្ស៊ី ក្រុងតែមានប្រៀបក្នុងការវាយចំវិញ back move តែប៉ុណ្ណោះក្នុងចម្ងាយដីពី3ទៅ3គីឡូម៉ែត្រតែប៉ុណ្ណោះនៅចំណុចកណ្ដាលរុស៊ីបានទោចបាន uti យ៉ាងហោចណាស់អ៊ុយក្រែនក៏ប៉ុងបានបង្កើនទ័ពរបស់ខ្លួនដើម្បីវាយបោកទៅលើកងទ័ពរុស៊ីនៅតំបន់នោះផងដែរអ៊ុយក្រែនប្រកាសថាខ្លួនគីត្រូវការអាវុធចំក្រោយរបស់ពួកប្រចាំរាទីដូចជាកំភ្លើងធំរកែត he mass បញ្ជាងឆ្ងាយនឹងប្រព័ន្ធ VC ចងាយឆ្ងាយទៀតផងដែលគេអាចរុញតបរុស្ស៊ីរហូតដល់ព្រមដែររុស្ស៊ីតែម្ដងបើតាមរដ្ឋមន្ត្រីក្រសួងកាភិជ្ជអ៊ុយក្រែនហ្នឹងថារុស្ស៊ីនៅតែមានផែនការលើកតបទ្រំត្រីធំចូលលុកលុយអ៊ុយក្រែនជាថ្មីម្ដងទៀតនៅក្រ័យខូបមួយឆ្នាំនៃការឈ្លានពានរបស់រុស្ស៊ីនៅក្រោមពាក្យថាប្រំបត្តិការសឹកពិសេសនោះហើយតបរបស់រុស្ស៊ីដែលលើកចូល អ៊ុយក្រែនលើកនេះគឺមានចំនួន50លាននាក់ប៉ុន្តែយ៉ាងណាចារកម្មរបស់អ៊ុយក្រែននៅតែអះអាងថាចំនួននេះអាចមានត្រឹមតែជាត្រល័យប៉ុណ្ណោះតែ थित ពុតมันអាចដូចចំនួននេះទីយ៉ាងហោចណាស់អ៊ុយក្រែននឹងរមុខបាយកាត់បដិភិបរឹងរបស់រុស្ស៊ីបានផងដែរជាមួយនឹងការទទួលបានចាប់ពីវិបត្តិធនធានរបស់ពួកប្រជាប្រិយ នៅពេលនេះនៅពេលនេះទាំងសហរដ្ឋអាមេរិកទាំងពួកប្រចាំប្រទេស12ប្រទេសទីដែលជាសមាជិកអង្គការ NATO ក្រុមទាំងអង់គ្លេសផងដែរគឺអាវុធរបស់ពួកគេកំពុងត្រូវដឹកចូលទឹកដីអ៊ុយក្រែនហើយដូចជារថក្រោះ Leopard ផលិតនៅអាឡឺម៉ង់រថក្រោះ Abrams M1 របស់សហរដ្ឋអាមេរិករថពាសដែកគឺប្រមាណជាតិ ចិត្ត400គ្រឿងចំពងតែរៀបចំដឹកចូលទៅកាន់ប្រទេសអ៊ុយក្រែនហើយឥឡូវនេះធ្វើតាមដំណឹងមកថារថក្រោះ Leopard និងរថក្រោះរទៀបដៃរបស់សហរដ្ឋអាមេរិកដឹកចូលទៅកាន់អ៊ុយក្រែនហើយដោយចេញពីប្រទេសប៉ូឡូញអ្នកជំនាញផ្នែកយោធាមើលឃើញថានៅពេលដែលអ៊ុយក្រែនប្រើប្រាស់អាវុធរបស់ពួកប្រចាំប្រទេសភ្លាមៗនេះវានឹងនាំទៅរកសង្គ្រាមប្រែប្រួលដោយសង្គ្រាមឆ្លើយតបគ្នាធនធ្ងន់បំផុតនៅ នៅអ្នកជំនាញផ្នែកយោធាប្រមាណថាអ៊ុយក្រែនអាចនឹងមានផែនការវាយកទីតាំងរបស់ខ្លួននៅបាត់តឺក្រុមការវាយករបស់រុស្ស៊ីនោះឲ្យបានហើយមិនតែបណ្ណោះអាចនឹងអ៊ុយក្រែនរុលចុឧបទិពគ្រីមៀទៀតផងដែលគ្រីមៀទីឧបទិពមួយរបស់អ៊ុយក្រែនត្រូវបានរុស្ស៊ីយកបានដោយមិនបាច់ប្រក្របមួយគ្រាប់នោះគឺនៅឆ្នាំ2014តាមលិយៈបុគ្គលម្នាក់ជាមេដនំរបស់អ៊ុយក្រែនសម្រាប់ កាត់ទឹកដីនេះទៅឲ្យរុស្ស៊ីគឺអតីតប្រធានាធិបតីវីកទ័រយ៉ាណាគូវិកបច្ចុប្បន្នប្រធានាធិបតីរូបនេះឫទ្ធិជាប្រធានាធិបតីរដ្ឋចៅប្រទេសទទួលរងការកាត់ទោះពីប្រជាជនអ៊ុយក្រែនទៅឲ្យអំពីអំពើក្បត់ជាតិសង្គ្រាមបង្ហូរឈាមនៃប្រទេសជាប់គ្នានេះគឺកងតោទាំងសងខាងស្លាប់រាប់ម៉ឺនឯសែននាក់ដូចនេះមកតាមប្រពုហចារកម្មរ បាសារ៉តអាមេរិកតបអ៊ុយក្រែនបាត់បង់លើសមត្ថភាពប្រមាណជា100000នាក់រីឯតបរុស្ស៊ីបាត់បង់លើសមត្ថភាពអ៊ុយក្រែននោះគឺប្រមាណជា200000នាក់